ទូដារ៉ាមិនដឹងដារ៉ាចាំយូរណាស់ខ្ញុំចាំយូរនៅ1ម៉ោងហើយបាទអូអ្នកអំពេញមកដល់អ្នកអំពេញណាសប្បាយសប្បាយណាឥឡូវនេះខ្ញុំមកដល់ផ្សារកពតហើយផ្សារកពតhello hello មើលតើតិចបាក់ហ្មងអ្ហេព្រួយព្រួយយើងលាងបន្លែតែមកនេះយើងសត់ទឹកតិចតែអញ្ចឹងយើងលាងសំចៃចាំដើរទៅឡាញឡានឥឡូវយើងដើរលេងសិនហើយអាចុះនេះគេពុំគិតលុយគេយើងទៅអង្គុយចាំនោះអ្នកចាំនឹងមកគេចូលហ៎តែគេចូលហើយអត់ទេយើងអត់ទេគាត់មានចេះហើយតា